បើកបានវីដេអូមកគឺឃើញពួកយើងសើចតែម្ដងតោះឥឡូវដើម្បីដឹងសកម្មភាពថាថៃបានពួកយើងសើចនេះចាអញ្ចឹងខ្ញុំចេញពីបរិញ្ញានៅសាលាខ្ញុំក៏ខ្ញុំបានទៅណាត់គ្នាទៅថតវីដេអូនៅសាលាព្រៃកំពែងសាលារបស់បងស្រីពៅទៅជុំគ្នាថតវីដេអូនៅនឹងពីព្រោះអ្នកគ្រូឧទ្ទេសខាងភាសាខ្មែរគាត់បានឲ្យយើងថតវីដេអូតាមសភៅណែនាំគ្រូថ្នាក់ទី1ហើយពួកខ្ញុំក៏បានមកជុំគ្នាអញ្ចឹងខ្ញុំចេញពីសាលារបស់ខ្ញុំមកបន្ទាប់មកអ្នកគ្រូចេញពីសាលាបបោងក៏មកជុំគ្នានៅនឹងចាឥឡូវមកដល់ឃើញមានបងភីបងមុតហើយនឹងអ្នកគ្រូសាមុនហើយតមកនេះចាបងពៅចានេះចាអូយបុកលហុងផងមកជូផងចានិយាយទៅមកថតបន្តែឲ្យទៅជុំគ្នាអត់ភ្លេចទេរបស់ហូបអញ្ចឹងណាអញ្ចឹងពួកយើងក៏ចាប់ផ្ដើមចានេះជាមួយខ្ញុំបញ្ចូលសលេងហមញ៉ាំចាអញ្ចឹងបងខ្ញុំខំវិចមកតែពួកគាត់បានញ៉ាំបាយហើយឥឡូវគាត់កំពុងតែតឡើងជើងកាមេរ៉ាបដាចាបន្ទាប់មកនេះយើងក៏បានពិភាក្សាគ្នាថាត្រូវចែកចំណុចគ្នាចំណុចទីម៉ានអីទីម៉ានចានេះខ្ញុំទៀតអីខ្ញុំគិតតែញ៉ាំចាគឺមកជូរម្ដងនិយាយពីថាឆ្ងាញ់អូយឆ្ងាញ់បុកលហុងផងមកជូរផងអាឡឹកផងចានេះអ្នកគ្រូស្រីនេតអូយពោះធំផងគាត់មកចូលរួមថតដែរចាហើយទាំងក្តៅទាំងអីទៀតហើយនេះទស្សនិកជនចាអូយមើលនិយាយពីថាមកមើលហើយមើលបន្ទាប់មកពួកយើងក៏បានថតរូបមកប៉ោបន្ទាប់មកពួកយើងក៏ឲ្យបងដែលគាត់កាន់ថ្នាក់ទី1ស្រាប់ហ្នឹងគាត់មកឡើងជួយបញ្យលហើយបង្ហាញសកម្មភាពជាក់ស្ដែងឲ្យពួកយើងមើលហើយបានពួកយើងអាចធ្វើបានអញ្ចឹងណាចាវគ្គនេះកុមារាកំពុងតែហៅកុមារីមកអង្គុយជាមួយហេតុអ្វីបានត្រូវអង្គុយបែកគ្នាថាលេងទេតាមពិតពួកគាត់ទាំងពីរនាក់គឺជាប្តីប្រពន្ធនឹងគ្នាចាបន្ទាប់មកយើងក៏បានបញ្យល់ហើយយើងក៏ចាប់ផ្ដើមចូលរួមសម្ដែងបដាដែរចាដើម្បីឲ្យយើងស៊ាំសំណុកនៅពេលដែលយើងថតមែនតែនទៅឲ្យវាមានភាពរលូនល្អហើយថ្នាក់ដែលខ្ញុំថតហ្នឹងគឺថ្នាក់ទី2ហើយចំណែកឯថ្នាក់ទី1នៅសងខាងជាមួយទីទៀតបងប្អូនស្ដាប់សំឡេងទាំងអស់គ្នាចាមិនដែរឯណាណៃចាអញ្ចឹងយើងក៏គិតថាចេះឥឡូវយើងនាំគ្នាសូមឲ្យចប់សិនមកបន្ទាប់មកយើងក៏សម្រាប់ចិត្តថាប្រហែលជាសូមដូរថ្នាក់ដោយសារយើងបើសិនជាអញ្ចឹងយើងថតវីដេអូទៅយើងប្រហែលជាអត់ឮសលេងយើងទេពីព្រោះយើងអត់មានម៉ៃណាអញ្ចឹងតោះតែយើងដូរថ្នាក់ចានេះឥឡូវយើងមកដូរថ្នាក់ហើយនៅរៀងឆ្ងាយពីពួកគាត់អញ្ចឹងយើងថតទៅអត់សូវឮសលេងអេញ៉ៃច្រើនទេចាហើយបន្ទាប់មកពួកយើងកំពុងតែហាត់សមបដាទៀតចែកចំណុចគ្នាហើយកំពុងតែហាត់សមរៀងខ្លួនចានេះដល់វគ្គបងមុតគាត់កំពុងតែហាត់សមហើយនៅពេលដែលយើងហាត់សមហ្នឹងនៅពេលដែលយើងមានចំណុចខ្វះខាតខុសពីសភៅអញ្ចឹងឲ្យបងជួយកែសម្រួលគ្នាទៅវិញទៅមកនៅពេលដែលយើងហាត់សមនឹងចាបន្ទាប់មកបងពៅហាត់សមវិញម្ដងអញ្ចឹងយើងនាំគ្នាហាត់សមម្ដងម្នាក់ដើម្បីឲ្យការថតវីដេអូយើងនឹងវាទៅរលូនល្អហ្នឹងយើងបានហាត់សមប៉ុណ្ណឹងផងហើយចុះតែល្មមយើងអត់បានហាត់សមហើយយើងទៅថតត្មងចាហ្នឹងគ្នាឯងឯងគ្រាន់តែឃើញកាមេរ៉ាខ្ញុំមានអារម្មណ៍ថានិយាយអត់ចាញ់តែបន្ទាប់មកយើងក៏ចាប់ផ្ដើមថតតែតាមពិតសកម្មភាពនេះយើងខុសច្រើនដងដែរអញ្ចឹងខ្ញុំដាក់វីដេអូត្រូវឲ្យបងប្អូនមើលទាំងអស់គ្នាហ្មងទៅអញ្ចឹងបងប្អូនកុំភ្លេចមើលសកម្មភាពក្រៅឆាករបស់ពួកខ្ញុំទាំងអស់គ្នាអញ្ចឹងណាចាកូនគ្រូឃើញលោកតាគាត់អង្គុយចាឃើញលោកតាគាត់អង្គុយមានកូនណា
ចាវគ្គនេះយើងខុសឡើង2ដងនិយាយទៅសោចឡើងហត់ហ្មងសោចឡើងចេញទឹកភ្នែកផងអីផងណាយើងខុស2ដងហើយបងឡើងឆ្លើយទៅតាអង្គុយរហូតដល់ពេលអញ្ចឹងតាហ្នឹងគាត់អង្គុយដូចគាត់អង្គុយចង់ហោងបាត់ជើងធំអញ្ចឹងណាហើយនេះសកម្មភាពកាមេរ៉ា Woman ចាពេលថតអញ្ចឹងទៅដើរទៅថតពេលមកវិញហ្នឹងពេលថតហើយដើរទៅបិទវិញចានេះក៏វីដេអូបញ្ចប់របស់ពួកយើងបន្ទាប់មកខ្ញុំក៏បានសួរចំណាប់អារម្មណ៍បងក្រោយពីបានថតវីដេអូឥឡូវមកស្ដាប់ទាំងអស់គ្នាខ្ញុំសូមសួរបងមុតក្រៅបន្ទាប់ពីសកម្មភាពថតវីដេអូហើយមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាការងារហ្នឹងជាការងារផ្នែករបស់យើងដែរពេលយើងរៀនសូត្រទៅជាផលិតវីដេអូមេរៀនដើម្បីឲ្យគ្នាយើងបានធ្វើបង្រៀនគ្រប់គ្នាហើយមួយទៀតអារម្មណ៍ថាបានជួបជុំគ្នាយើងក៏ចំណាយពេលអញ្ចឹងបានមកផលិតអីចេញមួយហើយបើគ្នាយើងគិតថាអូមិនអាចជួបគ្នាបានទេអញ្ចឹងយើងចង់ផលិតអីក៏ផលិតអត់ចេញដែរចាខ្ញុំមានប៉ុណ្ណឹងអញ្ចឹងមើលគ្នាយើងចង់ផលិតអីក៏រួមគ្នាចាអរគុណបងឥឡូវមកបងថនវិញម្ដងមានអារម្មណ៍មិនដែរបងបាទបន្ទាប់ពីជុំគ្នាធ្វើវីដេអូមេរៀនហើយមានអារម្មណ៍ថាសប្បាយលេងសើចជុំគ្នាហើយបានធ្វើសកម្មភាពជាច្រើនជាមួយគ្នាចា happy ចាតែប៉ុណ្្នឹងឯងបងណាចាអរគុណឥឡូវមកសម្ភាសអ្នកគ្រូម្ដងតើមានអារម្មណ៍មិនដែរបន្ទាប់ពីបង្រៀនថតវីដេអូចប់ហើយចាបន្ទាប់ពីបានបង្រៀនដូចហើយគឺមានបទពិសោធន៍ថ្មីមែនតើជាក់ស្ដែងខ្ញុំបរៀនមែនតែបរៀនរាល់ថ្ងៃគឺថ្នាក់ទី1មិនបានថ្នាក់ទី1ទេដល់ពេលយើងបរៀនថ្នាក់ទី1ទៅគឺដូចថាយើងមានបទពិសោធន៍ថ្មីទៅដឹងថាការបរៀនថ្នាក់ទី1ទី2ទី3ហ្នឹងវាពិតជាពិបាកខ្លាំងមែនតើចាជំហានមួយគឺយើងត្រូវដើរទៅតាមអ្វីដែលគេណែនាំឲ្យយើងមិនមែនចង់ដើរមិនដើរចឹងហើយយើងត្រូវដើរតាមជំហានដែលគេណែនាំឲ្យយើងចាហើយចំពោះការសហការនៅក្នុងក្រុមថ្ងៃនេះគឺពិតជាដំណើរការទៅល្អខ្លាំងមែនតើចាយើងប្រើរយៈពេលតែកន្លះថ្ងៃចុះព្រោះយើងចេញពីបរៀនម៉ោង11អញ្ចឹងម៉ោងឥឡូវម៉ោងម៉ែនេះយើងថតហើយចាអញ្ចឹងសកម្មភាពយើងពិតជាជោគជ័យមែនតើចាតោះឥឡូវមកបងពៅវិញម្ដងចាសម្រាប់ខ្ញុំអត់សូវជាបញ្ហាទេដោយសារខ្ញុំបរៀនថ្នាក់ទី3ចាអញ្ចឹងរាល់សកម្មភាពគឺយើងដើរទៅតាមកញ្ចប់ថ្នាក់ដំបូងអញ្ចឹងពេលវេលាយើងចេះគ្រប់គ្រងពេលវេលានិងចេះចេះប្រើវិធីសាស្ត្រនៅក្នុងការបង្រៀនចាហើយការសហការក្រុមរបស់យើងថ្ងៃនេះគឺជាល្អប្រសើរចាចឹងអស់ណាបងណាចាបន្ទាប់ពីពួកយើងថតចប់ហើយពួកយើងក៏បានបំបែកផ្លូវគ្នាចឹងបន្ទាប់ពីយើងថតចប់ហើយយើងនាំគ្នាចេញទៅផ្ទះរៀងខ្លួនបាយតែនេះបងពៅហើយនឹងអ្នកគ្រូសាមុនដោយសារយើងនៅព្រៃវែងដូចគ្នាអញ្ចឹងយើងជិះមកជាមួយគ្នាចាយើងជិះកាត់វាស្រែវាអីអញ្ចឹងណាលើកដៃបាយអញ្ចឹងណាអ្នកខាងមកព្រោះដឹងតែខ្ញុំថតហើយបន្ទាប់មកក៏នឹកឃើញថាតោះយើងមេក្តៅឥឡូវយើងនាំគ្នាចូលញ៉ាំតកកឈូសសិនហ្នឹងមុនទៅផ្ទះអ្នកខាងនេះអត់ដែរថាទេចាឲ្យតែបបួរនេះតកកឈូសយើងចាដាក់បានគ្រប់មុខនេះឈាហ្មងចាអញ្ចឹងបងកុំភ្លេចជួយ follow ក៏ដូចជា like page like វីដេអូម្នាក់មួយផងណាតែជាចុងក្រោយនៃវីដេអូនេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះដល់ចប់ផងដែរចាសូមអរគុណសូមជម្រាបលា